ដែលបំផតក្រសួងកិច្ចការនារីកោតទោសកម្មវិធី MGC ដែលបង្ហាញលក្ខណៈស្រាប់ស្រាល់លេខលឺលេខក្រោមជ្រុលចាប្រិមត្តសបយើងគឺមានការរីកគុនខ្លាំងមែនតើចាព្រោះវិហបីដូចជាវិរឿងលឺណាព្រោះខ្ញុំអ្នកតាមដានព័ត៌មានបែបប្រឡងអញ្ចឹងអញ្ចឹងខម្បតេសដែរ អាកេខាងបតគេខាងសិចស៊ីផងប៉ុន្តែមើលទៅវាហាក់បីដូចជាមិនមិនដល់នឹងពេកណាបងប្អូនណាចាំឥឡូវគឺនាងខ្ញុំសូមចូលទៅលម្អិតពីប៉ដេមីននេះទាំងអស់គ្នាតែម្ដងក្រសួងទឹកការនារីនៅរសៀលថ្ងៃទី31ខែសីហាឆ្នាំ2022បានចេញសេចក្តីប្រកាសប៉ដេមីនឲ្យបានដឹងថាងារពេលកន្លងទៅថ្មីថ្មីនេះមានការកំណើងគូឲ្យប្របអរមនៃការផ្សព្វផ្សាយតាមបណ្ដាញសាប៉ដេមីននិងបណ្ដាញសង្គមដែលបង្ហាញឈុតឆាកសំលៀកបំពាក់មិនសមរម្យ ដែលដើរតួបង្ហាញដល់ស្ត្រីខ្មែរមួយចំនួនតូចក្នុងកម្មវិធីប្រកួតប្រចែងបបោកញ្ញាក្នុងរូបភាពសិចស៊ីជ្រុលហួសហេតុបង្ហាញលក្ខណៈស្របស្រាលលេចលឺលេចក្រំ សកម្មភាពខាងលើនេះបានធ្វើឱ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសសក្ដីថ្លៃថ្នូរនិងតម្លៃរបស់ស្ត្រីខ្មែរព្រមទាំងបង្រៀននៅគម្ពីរមិនល្អសម្រាប់យុវជនយុវតីកុមារាកុមារីចំនួនច្រើនដែលជាតម្ពែងស្នូររសីនិងជាសសរទ្រងរបស់ប្រទេសជាតិដែលអាចយល់ច្រឡំលើទំនៀមទម្លាប់សម្លៀកបំពាក់ប្រពៃណីស្ត្រីខ្មែរ ដូច្នេះហើយខាងกระทรวงកិច្ចការនារីសម្ដាយនឹងការសោកស្ដាយនឹងកកលតោយ៉ាងធ្ងន់ធ្ងរចំពោះសកម្មភាពបែបនេះដែលមិនត្រឹមតែពុំអាចរួមចំណាយលើកស្ទួយវប្បធម៌ប្រពៃណីនិងអត្តសញ្ញាណជាតិប៉ុណ្ណោះទេតែបានបន្ថែមឱ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិត្តិយសសក្ដីថ្លៃថ្នូរនិងដំណ lãi សត្រីខ្មែរกระทรวงក៏បានអំពាវនាវដោយទទូចដល់បកគលដែលរៀបចំកម្មវិធីបែបនេះសូមរក្សានៅសក្ដីថ្លៃថ្នូរក្នុងកម្មវិធីរបស់ខ្លួនតាមចរន្តដែលជូរនិយមប្រឆាកពីវប្បធម៌សលធរសក្ដីថ្លៃថ្នូររបស់ ពិសេសនឹងមិនគួររៀបចំកម្មវិធីទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ដល់អរិយធម៌វប្បធម៌ជាតិកិត្តិយសសេចក្តីថ្លៃថ្នូរនឹងស្ត្រីខ្មែរតាមគ្រប់តម្រងរូបភាពប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់បំផុតចាហឹមចប់ហើយណាចាអរគុណណាប្រិយមិត្តបងប្អូនចប់ហើយណាបងប្អូនខ្ញុំអានអានអត់ដឹងចប់ទេព្រោះរហ ocal ថ្ងៃថ្កល់ទោសមិនដឹងថ្កល់ទោសយ៉ាងម៉េចអត់មានអត់មានអីផងចាអត់មានអីផងបងប្អូនស្តាប់ហើយយល់ឃើញដែរណាបងប្អូនខមមិនតិចមកបងប្អូនណាព្រោះកម្មវិធីចាញ់ហើយ ស្លាកលេខលឺលេខក្រៅហ្នឹងក៏លេខហើយចង់និយាយចឹងណានងហើយចាហើយក្រសួងកិច្ចការនារីគាត់ចេញសេចក្តីប្រកាសព័ត៌មានឲ្យខ្ញុំអានជូនមិញណា ប៉ុណ្ណឹងអស់ហើយបងប្អូនចាប់ត្រឹមប៉ុណ្្នឹងអញ្ចឹងបងប្អូនមានអីចង់ចូលរួមអាចខមមិនបានហើយកុំភ្លេចជួយシェアឡើងដល់អ្នកគ្នាម្នាក់មួយផងខ្ញុំសូមប្រចាំព័ត៌មានត្រឹមប៉ុណ្្នឹងណាមិនដឹងជាថែមថាម៉េចទៀតអត់ចេះថែមដែរខ្ញុំណាហ្នឹងហើយចា៎អញ្ចឹងសូមគ្រប់លាជួបគ្នានៅព័ត៌មានក្រោយៗជាបន្តបន្តទៀតហើយសង្ឃឹមថាបងប្អូនជួយシェアនិងជួយបំពេញនាការយល់ឃើញផងណាហ្នឹងហើយចា៎អរគុណណាប្រិយមិត្តរបស់យើងដែលគាត់ទស្សនាតាម YouTube កុំភ្លេចជួយ Subscribe Channel YouTube Admin Money News ដើម្បីទទួលបានព័ត៌មានថ្មីថ្